បងប្អូនថ្ងៃនេះលោកគ្រូភូមិសារាយលេងមកមើលឡានបាទ iCar Cherry V23 អីលោកគ្រូនេះមកមើលឡានទៀតសង្ស័យណាសង្ស័យណាមិនដែលគ្រូតិចតិចគូតទេ អូហ្នឹងសบายហើយនេះ ឡានអគ្គិសនីបងប្អូនឡាននេះបើតាមខ្ញុំស៊ូខាងផ្នែកលក់បងប្អូនស៊ូខាងផ្នែកលក់គឺសាកថ្មម្ដងអស់ត្រឹមតែ15ដុល្លារទេហើយជិះបាន400គីឡូជាង400គីឡូហើយនិយាយទៅរូបរាងស្អាតខ្លាំងមែនទែនបាទនេះរូបរាងស្អាតមែន iCar រថយន្តអគ្គិសនីណាហើយតលាយខ្លាំងមែនទែនមើលមើលខាងនេះមើលអូ ណែបងប្អូនមើលម៉ូទ័រគេនេះឡើង នេះ ហើយម៉ាស៊ីនត្រជាក់ឡើងត្រជាក់ស្រេបខ្ញុំបាទខ្ញុំអត់សូវស្គាល់ model ឡានហ្នឹងទេប៉ុន្តែពេលមកមើលមានអារម្មណ៍ថាត្រជាក់ភ្នែកត្រជាក់គូតនេះបងប្អូនដូចឈៀបចឹងបាទនេះរាងវាតូចច្រឡឹងហ្មងអូអាស៊ូសែបងបងឡាននេះបើនិយាយទៅសាកថ្មម្ដង សាកថ្មម្ដងជិះបាន401គីឡូហើយមានមួយប្រភេទទៀត501គីឡូ អូ501គីឡូហើយអាប្រភេទនេះ401គីឡូ បាទអានេះមាន401គីឡូហើយអា501គីឡូហ្នឹងខែ6ចូលមកហើយ អញ្ចឹង បាទ អាចអាចរៀបរាប់ពីលក្ខណៈពិសេសរបស់ឡាននេះតិចបានទេបង ឡាននេះលក្ខណៈពិសេសរបស់វាទីមួយវាគេថា EV បែប off road វា SUV បាទ ហ្នឹងហើយអញ្ចឹង model របស់វានេះវាពិសេសទីមួយកង់វាធំវា9អានេះ9 10អា501មកយ៉ាងវាស្អាតជាងហ្នឹងហើយវា21អ៊ីញ អូ21អ៊ីញ វាប្រព័ន្ធកង់570 អូបាទធំមើលបងទៅទៅទៅប្រាប់លក្ខណៈពិសេសក្នុងនេះមើលអូពីមុខសិននេះ បាទមុខមុខជាគៀងរបស់វាយើងមើលជាគៀង LED អូចង្គៀង LED ប្រហើយ បាទជាគៀងវាប្រើគុជហើយនឹង daylight របស់វា LED ហើយវាច្បាស់ហើយយើងអាចតម្លាក់តម្លើងពលឺអីបានកម្ពស់តម្លាក់តម្លើងកម្ពស់បានហើយមាន sensor របស់វាអាចចាប់ដឹងមានន័យថាបើសិនជាក្នុងករណីមានសត្វធាតុអីនៅជិតឬក៏មានមនុស្សអីនៅជិតគឺអត់ទៅមុខចូល អូ ទៅ បើន័យថាចេះបើន័យថាអឺយើងឈប់ហើយយើង បាទ ឈប់ហើយយើងប្រឆេះប្រឆេះហើយមានសត្វអីនៅក្បែររយៈពេលដូចជា1ម៉ែត្រអីវាអត់មកមុខប្រហើយ បាទ អូការពារគ្រោះថ្នាក់បានច្រើន ហ្នឹងហើយខុសពីឡានមួយចំនួនវា sensor លោតក៏ប៉ុន្តែអានេះលោតឲ្យប្រាប់ម៉ែត្រទៀតប្រាប់ជើងម៉ែត្រទៀតថានៅសល់ប្រហែល150សង់ទីម៉ែត្រឬក៏100សង់ទីម៉ែត្រទៀតដល់ប្រាប់ទៀត អូចេះបងឧទាហរណ៍ថាឥឡូវយើងចាយទៅក្រោយណា បាទ យើងចាយទៅក្រោយនៅពេលដែរនោះចិត្តដល់បុកអញ្ចាំងនោះវាអត់ទៅទេ បាទ អូពិសេសមែនតើបងប្អូនពិសេសមែនតើហើយបងអឺតម្លៃប្រហែលជាប្រហែលដែរបង តម្លៃនេះខ្ទង់ប្រហែលជា30000ជាង35500តម្លៃ401បើតម្លៃ501 39500បាទ ហេតុអីបានបានតម្លៃអឺស្ដាប់ទៅតម្លៃរឿងគូសំដែរវាមានអត្ថប្រយោជន៍ច្រើនទេបង បាទ អូមិនដែរលោកគ្រូអឺបន្ទាប់ពីបានស្ដាប់អត្ថប្រយោជន៍សម្រាប់ឡាន iCar Cherry V23 បាទបាទ ល្អច្រើន ចង់បាន